ប្រាសាទបន្ទាយស្រីស្ថិតនៅក្នុងភូមិបន្ទាយស្រីឃុំបន្ទាយស្រីស្រុកបន្ទាយស្រីខេត្តសៀមរាបដែលមានចម្ងាយប្រមាណជា331គីឡូម៉ែត្របើគិតពីចំណុចកណ្ដាលនៃទីក្រុងភ្នំពេញក៏ដូចជា39គីឡូម៉ែត្របើគិតពីភាគខាងជើងទីក្រុងសៀមរាបបើយើងធ្វើដំណើរចេញពីរាជធានីភ្នំពេញតាមផ្លូវជាតិលេខ6យើងត្រូវឆ្លងកាត់ខេត្តដូចជាខេត្តកណ្ដាលខេត្តកំពង់ចាមនិងខេត្តកំពង់ធំជាងនេះទៅទៀតប្រាសាទបន្ទាយស្រីគឺជាប្រាង្គប្រាសាទមួយនៅក្នុងចំណោមប្រាសាទជាច្រើននៅខេត្តសៀមរាបដែលមានភាពល្បីល្បាញនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅលើសកលលោកក្នុងនោះផងដែរប្រាសាទបន្ទាយស្រីបានទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិយ៉ាងច្រើនកកកមកពីតំបន់ជាច្រើនដោយសារតែសម្រស់ល្អឯករបស់ប្រាសាទនេះប្រាសាទបន្ទាយស្រីនេះផងដែរត្រូវបានកសាងនៅឆ្នាំ967ពោលគឺស្ថិតនៅចុងរាជព្រះបាទរាជាន្ទ្រវរ្ម័នទី2និងដើមរាជព្រះបាទជ័យវរ្ម័នទី5កសាងដោយព្រាហ្មណ៍ឬជាគ្រូម្នាក់ឈ្មោះចញ្ញវីរហៈក្នុងក្រុងបុរាណឈ្មោះអេស្វរបុរៈមួយវិញទៀតឈ្មោះព្រាហ្មណ៍នេះភ្ជាប់ទៅនឹងអវតារមួយក្នុងចំណោមអវតារទាំង10របស់ព្រះនរាយណ៍ប៉ុន្តែបើតាមសិលាចារឹក K842 បានចារឈ្មោះដើមរបស់ប្រាសាទគឺស្រីត្រិភុវនៈមហេស្វរៈតាមជាក់ស្ដែងឈ្មោះបន្ទាយស្រីបើមើលតាមសៀវភៅដោយផ្អែកទៅលើប្រវត្តិសាស្ត្របែបប្រពៃណីឬតាក់ទងនឹងទេសចរភាគច្រើនបានបកស្រាយថាគឺជាបន្ទាយរបស់ស្រីប៉ុន្តែបើផ្អែកទៅលើសិលាចារឹកដែលជាឯកសារចម្បងសម្រាប់រៀនពីប្រវត្តិសាស្ត្រអត្ថន័យនេះមិនទាន់ត្រឹមត្រូវនៅឡើយទេដោយផ្អែកទៅលើហេតុផលមួយចំនួនជាដំបូងយើងត្រូវយល់អត្ថន័យបន្ទាយមានន័យថាទប់ទ្រឬការពារបន្ទាយជាឈ្មោះសំដៅទៅលើប្រាសាទក្រុងចាស់ឬភូមិដែលមានទំនប់របងជញ្ជាំងកំពែងព័ទ្ធជុំវិញជាឧទាហរណ៍ផ្ទាល់ដូចជាបន្ទាយព្រៃនគរបន្ទាយលង្វែកបន្ទាយស្រីបន្ទាយឆ្មាជាដើមចំណែកឯពាក្យស្រីវិញមានន័យថាដែលខ្ពង់ខ្ពស់ដែលប្រសើរអស្ចារ្យពាក្យនេះយើងសង្កេតឃើញនៅក្នុងសាលាចារឹកដោយដាក់នៅពីខាងមុខឈ្មោះរបស់ព្រះរាជារាជធានីនិងទីកន្លែងផ្សេងៗទៀតដូចជាស្រីវីរៈវរ្ម័នកំរតេងអញស្រីជ័យវរ្ម័នទេវៈស្រីយុសោធរបុរៈសរុបសេចក្តីមកវិញបន្ទាយស្រីសំដៅទៅលើន័យដែលប្រសើរដែលល្អអស្ចារ្យដែលខ្ពង់ខ្ពស់ជាពិសេសនោះគឺសំដៅទៅលើស្ថាបត្យកម្មស្នាដៃដ៏ល្អឯកដ៏សម្បើមអស្ចារ្យរបស់ប្រាសាទក៏ដូចជាភ្ជាប់ទៅនឹងឈ្មោះដើមរបស់ប្រាសាទនេះពោលគឺស្រីត្រិភុវនៈមហេស្វរៈប្រាសាទបន្ទាយស្រីត្រូវបានចុះបញ្ជីបេតិកភណ្ឌដោយអ្នកអភិរក្សជនជាតិបារាំងនៅឆ្នាំ1916ហើយចាប់ពីឆ្នាំ1924មកសាលាបារាំងចុងបូព៌ាបានធ្វើការត្រួសត្រាយព្រៃនិងចាប់ផ្ដើមធ្វើការស្រាវជ្រាវជាបន្តបន្ទាប់ឆ្នាំ1931ដល់ឆ្នាំ1936មានការជួសជុលលើកដំបូងនៅក្នុងសម័យអាណាព្យាបាលបារាំងដោយយកលំនាំតាមការជួសជុលប្រាសាទនៅកោះជ្វានៃប្រទេសឥណ្ឌូនេស៊ីការជួសជុលពេលនោះ
ធ្វើឡើងនៅលើប្រាសាទកណ្ដាលនិងរចនាសម្ព័ន្ធខ្លះៗនៃប្រាសាទតែនៅតែមានរចនាសម្ព័ន្ធជាច្រើនដែលមិនទាន់បានជួសជុលហើយទាមទារការអភិរក្សជួសជុលជាបន្តបន្ទាប់យ៉ាងណាមិញចាប់តាំងពីឆ្នាំ1994មកអាជ្ញាធរជាតិអប្សរាបានធ្វើការជួសជុលនិងអភិរក្សប្រាសាទបន្ទាយស្រីដោយអ្នកជំនាញខ្មែរដូចជាការរៀបចំគំនរថ្មផ្តែរហៅជាងឲ្យមានរបៀបរៀបរយក៏ដូចជាការជួសជុលខ្លោងទ្វារប្រាសាទបោចស្មៅលើប្រាសាទជាដើមតកតងជាមួយនឹងប្លង់ប្រាសាទបន្ទាយស្រីជាប្រភេទប្រាសាទដែលសាងសង់លើខឿនតែមួយនៅទិសខាងកើតមានគោបុរៈចំនួន4និងទិសខាងលិចមានគោបុរៈចំនួន3ប្រាសាទនេះមានតួប៉មចំនួន3ការតុបតែងតួប៉មនេះទៀតសោតក៏មានការបែងចែកជាពីរប្រភេទដូចជាការតម្កល់ទេពនៅក្នុងតួប៉មទាំង3ដែលមានន័យថានៅតួប៉មខាងត្បូងនិងកណ្ដាលសង់ឧទ្ទិសថ្វាយចំពោះព្រះឥសូររីឯតួប៉មខាងជើងឧទ្ទិសថ្វាយដល់ព្រះនារីលើសពីនេះទៅទៀតនៅខាងកើតតួប៉មមានបណ្ណាល័យឬហោត្រៃចំនួន2តាមរយៈរូបភាពដែលបានដាក់បង្ហាញនៅក្នុងអគារតាំងពីពណ៌នៃប្រាសាទបន្ទាយស្រីនេះអ្នកស្រាវជ្រាវបានលើកបង្ហាញអំពីការប្រើប្រាស់ឈើនៅក្នុងគ្រឿងបង្គុំនៃអគាររណបផ្សេងៗក៏ដូចជាថែវដែលនៅអមខាងផ្លូវចូលផងដែរបច្ចុប្បន្នថែវដែលនៅអមខាងផ្លូវចូលនេះនៅសល់តែចិញ្ចៀននិងសសរខ្លះៗតែប៉ុណ្ណោះជាពិសេសនោះសម្រាប់ការសាងសង់ប្រាសាទបន្ទាយស្រីជាប្រភពថ្មពណ៌ផ្កាឈូកស្ថិតនៅក្នុងការជជែកដេញដោលគ្នារបស់អ្នកស្រាវជ្រាវនៅឡើយព្រោះបើយោងតាមការប្រទះឃើញនៅតាមខ្ពង់រាបនៃជួរភ្នំកលែងកន្លែងខ្លះស្រទាប់ពណ៌ផ្កាឈូកដែលនៅលើផ្នែកខាងលើមានកម្រាស់រហូតដល់20ម៉ែត្រអ្នកស្រាវជ្រាវបានសន្និដ្ឋានថាប្រហែលជាតំបន់ភ្នំដីដែលនៅមិនឆ្ងាយប៉ុន្មានពីប្រាសាទនោះទេពីព្រោះគេបានឃើញអន្លង់ជម្រៅប្រហែលជា10ម៉ែត្រនៅឯជើងភ្នំផ្តែរគឺជាផ្ទាំងថ្មមួយផ្ទាំងរាងចតុកោណកែងសម្រាប់លម្អមាត់ទ្វារចូលទៅក្នុងប្រាសាទឬវាជាផ្ទាំងចម្លាក់នៅលើមាត់ទ្វារហើយហាក់ដូចជាត្រត់ដោយសសរពេជ្រជួនកាលជារូបក្បាច់ផ្កាភ្ញីហើយជួនកាលទៀតគេឆ្លាក់ជារូបតួអង្គឬសាច់រឿងនៅក្នុងទេវកថាជាដើមចំណែកឯលក្ខណៈសម្គាល់ផ្តែរនៅក្នុងរចនាបថបន្ទាយស្រីវិញគឺផ្តែរនៅក្នុងរចនាបថបន្ទាយស្រីគឺធ្វើតាមរចនាបថមុនដូចជារចនាបថសម្បូរព្រៃកុកព្រះគោនិងគូលែនជាដើមដែលផ្តែរនៅក្នុងរចនាបថបន្ទាយស្រីយើងឃើញថាបន្ទាត់ធ្នូកម្រងមែកឈើធ្លាក់ចុះក្រោមខ្លាំងនិងលម្អដោយក្បាច់ស្លឹកឈើរាងទំពក់នៅសំយ៉ុងទាំងខាងលើនិងខាងក្រោមនៃកម្រងមែកឈើជាដើមចំណែកនៅចន្លោះក្បាច់ស្លឹកឈើវិញមានលម្អដោយប្រើប្រាស់រំយោលផ្កាផលិតឬរំចង់ផងដែរនៅកណ្ដាលបន្ទាត់ធ្នូកម្រងមែកឈើមានរូបព្រះកាលឯព្រះកាលមានទីតាំងចុះមកក្រោមបន្តិចឬមានជារឿងចម្លាក់ទេវកថាផ្សេងប៉ុន្តែនៅក្នុងរចនាបថបន្ទាយស្រីក៏មានលក្ខណៈពិសេសធ្វើឲ្យយើងអាចកត់សម្គាល់ដាច់ដោយឡែកពីរចនាបថផ្សេងបានដែរតែនៅក្នុងរចនាបថបន្ទាយស្រីក៏មានលក្ខណៈពិសេសដូចជាផ្តែរត្រូវបានគេធ្វើជារូបកុមារស័ន្ទឬព្រះកាលខាងរំយោលធំខាងត្រង់1/4នៃបន្ទាត់ធ្នូជាកម្រងមែកឈើនិងលេខណាមនៅក្បាច់ថ្មីមួយទៀតដែលគេហៅថាក្បាច់គប់ភ្លើងឬអាចហៅម្យ៉ាងទៀតថាបាច់ផ្កាឈូកត្រកបាច់សន្លឹកផ្តែរនេះស្ថិតនៅទិសខាងកើតនៃគោបុរៈទី4ក្បាច់ស្លឹកឈើកោងចុះមកក្រោមខ្លាំង
រីឯបន្ទាត់ត្រូវជាកម្រងនៃឈើក៏កោចចុះមកក្រោមខ្លាំងផងដែរនៅចន្លោះក្បាច់ស្លឹកឈើយើងឃើញថាមានផ្ការំយោលជាផ្កាប្រលិតឬផ្ការំចង់នៅពាក់កណ្ដាលបន្ទាត់ធ្នួយជាកម្រងនៃឈើយើងឃើញថាមានចម្លាក់ទេវកថាជារូបព្រះគ្រឹស្ណៈបាត់ក្បាលរីឯនៅក្រោមរូបទេពវិញយើងឃើញថាមានក្បាច់គប់ភ្លើងឬហៅម្យ៉ាងទៀតថាក្បាច់ផ្កាឈូកត្រក្បាច់សន្លឹកជាចុងក្រោយនៅខាងចុងនៃផ្ទៃផ្កាទាំងសងខាងយើងឃើញថាមានមកជាដំរីបែរមកចេញក្រៅទាំងសងខាងចំណែកឯផ្នែកនេះផងដែរគឺស្ថិតនៅកុបរៈទី4ផ្នែកខាងលិចនៅលើផ្ទៃផ្តែរលម្អដោយក្បាច់ស្លឹកឈើទាំងខាងលើនិងខាងក្រោមនៅបន្ទាត់ធ្នួយជាកម្រងមែកឈើនៅចន្លោះក្បាច់ស្លឹកឈើលម្អដោយក្បាច់រំយោលមានរាងដូចជាក្បាច់គប់ភ្លើងឬក្បាច់ផ្កាឈូកត្រក្បាច់សន្លឹកនៅកណ្ដាលក្បាច់កម្រងមែកឈើមានរូបព្រះកាលខំកម្រងមែកឈើដែលមានរំយោលធ្លាក់ចេញពីមាត់ព្រះកាលសំយងចុះក្រោមហើយនៅលើព្រះកាលមានរូបចម្លាក់ទេពនៅខាងចុងផ្ទៃផ្តែរមានរូបសត្វមកកបែរមុខចូលក្នុងហើយខ្ជាក់សឹងចេញមកក្រៅហើយជាងគឺជាផ្ទាំងខាងលើនៃជញ្ជាំងជាប់ទៅនឹងដំបូលឬនៅលើជាន់ថ្នាក់នៃផ្នែកដំបូលហើយមានរាងផ្សេងដែលខ្លះមានរាងត្រីកោណហើយខ្លះទៀតមានរាងកោងជាដើមតួហោជាងត្រូវបានគេបែងចែកជាផ្នែកផ្សេងដូចជាដងក្តារគឺជាក្របហោជាងដែលខ្លះមានរាងដូចជាខ្លួននាគត្រនងនាគគឺជាសន្លឹកក្បាលស្រួចមួយជួរនៅលើដងក្តារដែលទុកដូចជាត្រនងនាគនាគដងក្តារគឺជាក្បាលនាគដែលនៅចុងខាងក្រោមនៃដងក្តារហើយលក្ខណៈសម្គាល់នៃរចនាបថបន្ទាយស្រីមកកនៅខាងចុងនៃហោជាងបានមុខចេញក្រៅចំណែកខ្លួនមកកវិញមានរាងពុតចូលពុតចេញលេចឡើងនៅក្បាច់គប់ភ្លើងឬក្បាច់ផ្កាឈូកត្រក្បាច់សន្លឹកហើយចំណែកឯនៅខាងចុងនៃហោជាងវិញមកកខ្ជាក់នាគចេញមកក្រៅហើយជាងនៃរចនាបថបន្ទាយស្រីមានការធ្វើចម្លងចេញពីរចនាបថកោះកេរដែលយើងឃើញថាហោជាងមានរាងត្រីកោណដូចគ្នាទៅនឹងរចនាបថកោះកេរដែរប៉ុន្តែអ្វីដែលខុសគ្នានោះគឺត្រនងនាគនៅក្នុងរចនាបថបន្ទាយស្រីមានលក្ខណៈខ្ពស់ជាងហើយពិសេសនោះគឺលេចឡើងនៅក្បាច់គប់ភ្លើងភ្ជាប់ជាមួយនឹងធ្នឹមស្រទាប់ការឈប់តទៅផងដែរជាងនេះស្ថិតនៅទឹកខាងកើតនៃកុបរៈទី1មកកបានមកចេញក្រៅហើយខ្លួនមកកកោចចេញកោចូលចំណែកឯនៅខាងចុងក្បាលមកកវិញខ្ជាក់នៅទាំងសងខាងត្រនងនាគខ្ពស់ជាងមុនហើយនៅលើត្រនងនាគមានក្បាច់គប់ភ្លើងឬក្បាច់ផ្កាឈូកត្រក្បាច់សន្លឹកនៅលើផ្ទៃផ្តាររបស់ដែលក្បាច់រំយោលកាច់គូចចូលគ្នាប្រកបដោយភាពរស់រវើកនៅចាប់កណ្ដាលផ្ទៃឧតែមានចម្លាក់ព្រះអង្គគង់នៅលើដំរីក្បាល3ដែលព្រះអង្គជាទេពនៃមេឃភ្លៀងនិងកោះរន្ទះហើយក៏ជាទ្វារបាននៃទឹកខាងកើតនៅខាងក្រោមដំរីក្បាល3មានរូបព្រះកាលខាងប៉ុនផ្កាភ្ញីហើយដៃទាំងពីររបស់ព្រះកាលកំពុងចាប់កាន់បន្ទាត់ធ្នូជាកម្រងមែកឈើជាងនេះស្ថិតទឹកខាងកើតនៃកុបរៈទី3នៅលើហោជាងត្រូវបានគេឆ្លាក់ជាសាច់រឿងទេវកថាដែលលម្អដោយព្រះនាងលក្ស្មីដែលត្រូវបានដំរីទេពពីរក្បាលយកប្រមាញត្រកងថតទឹកស្រោចពីលើរូបព្រះនាងឬមានក្បាច់ស្លឹកឈើលម្អជុំវិញផងដែរមានក្បាច់គប់ភ្លើងឬយ៉ាងไรហៅម្យ៉ាងទៀតបានថាក្បាច់ផ្កាឈូកត្រក្បាច់សន្លឹកសសរពេជ្រជាក្បាច់អមនៅសងខាងមាត់ទ្វារនៃប្រាសាទឬសំណល់ផ្សេងហើយត្រូវនៅខាងក្រៅនៃផ្តែរការកសាងសសរពេជ្រនៅក្នុងរចនាបថបន្ទាយស្រីបានត្រឡប់ទៅចម្លងការកសាងរចនាបថគូលែននិងព្រះគោដែលចម្លងពីព្រះគោច្រើនជាងគូលែនដែលសសរពេជ្រនៅក្នុងរចនាបថព្រះគោមានក្បាច់ស្លឹកឈើធំហើយនៅចន្លោះក្បាច់ស្លឹកឈើនោះមានក្បាច់លម្អដោយផ្កាប្រលិតឬរំចំចុះមកក្រោមចំណែកចុងមកដល់រច
ចនាបថបន្ទាយស្រីវិញស្លឹកឈើមានលក្ខណៈស្លឹកតូចៗមានទំហំប៉ុនគ្នាហើយនៅចន្លោះស្លឹកឈើវិញមានលម្អដោយរំយោលដែលមិនមែនជាផ្ការរំចង់ឬផ្ការប្រលិតឡើយជំនួបផ្ការរំយោលដែលគ្មានប្រលិតឬរំចង់ប្រាក់ក្នុងរចនាបថបន្ទាយស្រីដែលរំយោលនៅចន្លោះស្លឹកឈើនោះគឺលម្អដោយក្បាច់គប់ភ្លើងឬហៅយ៉ាងទៀតថាក្បាច់ផ្កាជោគឡកមួយចន្លឹកចម្លាក់នៅក្នុងរចនាបថបន្ទាយស្រីបានត្រឡប់ទៅចន្លងពីរចនាបថមុនៗដូចជារចនាបថប្រែរូបនិងរចនាបថកូលែនរចនាបថបន្ទាយស្រីបានត្រឡប់ទៅចម្លងពីរចនាប្រែរូបដូចជាសម្ពត់មានផ្នែកធំធ្លាក់សំយោងចុះមកក្រោមហើយអ្វីដែលខុសគ្នានោះគឺមកុដរាងស្រួចជា8ជ្រុងដូចជាសាជីដែលជាលក្ខណៈមួយដែលខុសពីរចនាបថប្រែរូបចំណែកឯការចម្លងពីរចនាបថកូលែនវិញមានលក្ខណៈដូចគ្នាដូចជានៅលើផ្នែកខាងឆ្វេងសម្ពត់មានផ្នែកប្រឌិតលើផ្នែកខាងស្ដាំមានជាសម្ពត់ឆ្លាក់ជាងពីខ្សែក្រវ៉ាត់រាងដូចកងកន្សែងចំណែកលក្ខណៈខុសគ្នានៅក្នុងរចនាបថកូលែននៅក្នុងរចនាបថបន្ទាយស្រីវិញមានដូចជាផ្នែកសម្ពត់ប្រឌិតនៅក្នុងរចនាបថកូលែនមានទំហំតូចៗចំណែកចូលមកដល់ក្នុងរចនាបថបន្ទាយស្រីវិញផ្នែកសម្ពត់ប្រឌិតមានទំហំធំៗម្យ៉ាងវិញទៀតនៅក្នុងរចនាបថបន្ទាយស្រីនៅពេលកណ្ដាលក្រោមជិតបដិមាមានការធ្វើជាសម្ពត់ទំនាក់រាងដូចជាទ្រាប់សំដាយចំណែកមកុដវិញធ្វើជាចដាមកុដដែលត្រឡប់ទៅធ្វើតាមរចនាបថកោះកេរដែលបងសក់ទៅលើរាងស៊ីឡាំងហើយទម្លាក់មកវិញរាងអក្សរយោជាថ្នាក់សម្រាប់បដិមាសម្រាប់ទេវរូបស្រីវិញសម្ពត់វែងសម្ពត់ជីបផ្នត់ផ្នែកខាងមុខសំយោងចុះមកក្រោមនៅផ្នែកខាងមុខកន្លែងផ្ចិតមានក្បាច់ដូចត្រាប់សណ្ដាយធ្លាក់ចុះមកក្រោមចំណែកឯខ្សែសម្ពត់វិញលាតពុំមានផ្នត់ឡើយចំណែកឯការតុបតែងសក់វិញគឺនិយមក្រងសក់ឬទម្លាក់ទៅក្រោយដែលមិនប្រើប្រាស់គ្រឿងលម្អឡើយ